ខែខ្ញុំបានដល់ហើយមកសិដ្ឋាននាំទីខ្ញុំដឹងថាបានមិន ខែទាំងអស់គ្នាទៅអូមកជួយធានាឯកសាររបស់គាត់តាមបពូដល់ពេលហ្នឹងផ្លែទរេនឈ្មោះនេះប្រភេទនេះគឺតែបានផ្លែប៉ុណ្ណេះទេអញ្ចឹងមិនទាន់អាចថាត្រូវនាំចេញទៅខេត្តណាខេត្តណាបន្តបានទេ នោះវាអត់តន់ទុំមកអត់តន់បានកាត់ទេចឹង ពូបញ្ជាក់ច្បាស់ចឹងណា ហើយនៅស្រុកភូមិណាអានេះអីគូចឹងហ្មងនៅវាយចាប់ផ្សៃ ទៅវិញចេះទៅចេះថតគេមកអត់តន់អ្នកនេះវិញទៅវិញ ប៉ុន្តែអញ្ចឹងនេះបាត់ បាត់មិនបងមិន យើងរកដើមមកទេ តែគាត់ហ្នឹងបើគាត់យើងចង់និយាយថាឲ្យវាច្បាស់ចឹងណាល្អកាន់រ៉េននិយាយហ្មង អត់ទេជាប់ដើមបងនិយាយទៅខ្លះ បាយធ្វើកាយកាយយ៉ាងបាច់អញ្ចឹងធ្វើធម្មតាធ្វើដូច បាយនិយាយ នេះដូចនិយាយមករៀនចកាខ្ញុំហ្នឹងអត់ដល់ផ្លែទេអត់តមកដល់ទុំទេអាចូលចិត្តហ្នឹងក៏បានដែរមែនទេបាទបាទខ្ញុំចង់ផង ខ្ញុំចូលទៅមើលបាទ1 2 3 រៀនចកាខ្ញុំ តរៀនចការខ្ញុំមិនទាន់ដល់ទេចុងខែ5មិនដល់มันអាចនាំចេញបានព្រោះចុងខែ5มันអាចកាត់បានអាយុវាទៅបាន90ថ្ងៃ នេះថតដើមនេះផ្លែច្រើននេះ បាទ 3ខែ3ខែបានដល់ បងគុំគាត់ បាទខ្ញុំទៅមកកា អូនោះគាត់យកនោះវិញ អូនដល់ និយាយលះជាងបាទ ឥឡូវចេះខ្ញុំសុំទី1អូនឈ្មោះអីហើយ ខ្ញុំ ហ្នឹងនេះចាំនិយាយអូនឯងនិយាយទីគាត់កាត់ក្តីស្ដាប់យើងនិយាយ មកថា100បាន100ដបចឹងក៏កាត់ ការយើងនៅកន្លែងណាសំខាន់អូនគួរយើងដើម្បីការពារ គេកាត់ តំបន់យើងអានេះសំខាន់នៅភូមិភូមិអីគេហៅ ទុំ ហ្នឹង ហើយដើម្បីការអញ្ចឹងដើម្បីឲ្យសាច់លឿងល្អកុំឲ្យនៅសល់ ការវាចាក់ស្ដែងទៅវាមិនទាន់អាចកាត់មកបានទេអញ្ចឹង បាទ អាហ្នឹងឲ្យបានគេរុញមកវិញ បាទអញ្ចឹងយើងនេះទោះដល់ពេលវាឈូសដើមនឹងមានឈូសបានកាត់ ព្រីសាយមកព្រីសាយ មើលមើលកាមេរ៉ាអញឆោ 1 2 បើផ្លែតែប៉ុណ្្នឹងខាតថ្លៃទៀត ឈ្មោះញឹមថៃនៅបាញ់មលងឃុំរតនស្រុកភ្នំត្រង់ជាការដីនេះវាមានចំនួន5ហាត់បាទវាអត់ទាន់បានផ្ដល់ផលទេបាទព្រោះភាពជាក់ស្ដែងវានៅទៅប្របិននេះឡើយអញ្ចឹងមិនទាន់បានកាត់ហើយក៏មិនបានទាន់លក់ដែរព្រោះវាមិនទាន់គ្រប់អាយុវាទៅបានក្នុងយើង ទិញឆ្នាំនឹងមក គឺ បាញ់ ស្ដែងគឺវាមានបានទៅបាន90ថ្ងៃ90ថ្ងៃទេវាអត់គ្រប់ចំនួន120ជាងថ្ងៃ គីមីណាបាញ់ទៅមិនឲ្យ បាទអញ្ចឹង ដាច់ធួយមក ខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់មានបានទៅនាំចូល ដើមទៀត ឬក៏ដឹកចេញទេភាពជាស្ដែងមើលឃើញបងប្អូនឃើញហើយនេះមកផ្ទាល់ជាស្ដែងមកបានទៅអីពូកកុហកទេបាទខ្ញុំមានតែប្រសាសន៍តែប៉ុណ្្នឹងបាទបាទអរគុណ អរគុណ អរគុណបងបាទ ចង់ទៅរត់ដើម។